អ្នកនរគ្នានិយាយអំពីអត្ថប្រយោជន៍ដើមស្អំស្អំគឺជារុក្ខជាតិអាហារទ្រទ្រង់អ្នកនរគ្នាតែនេះខ្ញុំចង់បញ្ជាក់ប្រាប់អ្នកនរគ្នាថា ពាក្យថាអាហារទ្រទ្រង់ហើយនឹងថ្នាំខុសគ្នាណាស្អំមិនមែនថ្នាំទេឃើញ channel ខ្លះ page ខ្លះគាត់និយាយថាអឺស្អំនឹងឬក៏រុក្ខជាតិមួយចំនួនហ្នឹងគឺជាថ្នាំពាក្យថាថ្នាំគឺសំដៅទៅលើរុក្ខជាតិនៅពេលដែលយើងឈឺយើងផឹកវាទៅបាត់អាហ្នឹងមកគេហៅថាថ្នាំប៉ុន្តែសម្រាប់រុក្ខជាតិមួយចំនួនយើងហូបទៅគ្រាន់តែជាការទ្រទ្រង់ឲ្យមានសារធាតុវីតាមីននេះវីតាមីននោះអាហ្នឹងមិនរាប់តែថ្នាំទេអ្នកនរគ្នាកុំឲ្យច្រឡំហើយបែងចែកដាច់ពីគ្នាអ្នកខ្លះសំបីតែស្ពៃក្តោបហ្នឹងក៏ជាថ្នាំដែរអត់ទេអត់ត្រូវទេពាក្យថាថ្នាំដូចខ្ញុំនិយាយអញ្ចឹងនៅពេលដែលយើងឈឺយើងដាក់វាទៅវាជាឧទាហរណ៍ដល់ស្លឹកគ្រៃពេលយើងក្រិចយើងរុំទៅវាជាហ្នឹងគេហៅថាថ្នាំណាឧទាហរណ៍ថាអឺវល់ជុយនៅពេលដែលយើងក្អកពេលយើងកើតជំងឺសួតយើងផឹកទៅបាត់តែហ្នឹងគេហៅថាថ្នាំណាអាហ្នឹងគេហៅថាថ្នាំថ្នាំហើយនឹងរុក្ខជាតិឬក៏អាហារទ្រទ្រង់ខុសគ្នាដាច់ណាខុសគ្នាដាច់រាប់តែរុក្ខជាតិដែលមិនមែនជាថ្នាំមានដូចជាម្រុំដូចជាញហ្នឹងមិនមែនថ្នាំទេសុទ្ធតែអាហារទ្រទ្រង់ទាំងអស់សុទ្ធតែជាអាហារទ្រទ្រង់ហើយអឺស្អំអីផ្សេងៗហ្នឹងសុទ្ធតែអាហារទ្រទ្រង់អញ្ចឹងអត្ថប្រយោជន៍នៃស្អំគឺទី1គឺវាជួយប្រព័ន្ធរំលាយអាហាររបស់យើងឲ្យរំលាយអាហារទៅស្រួលបង្ការទល់លាមកទល់អីហ្នឹងតែកាលណាយើងរំលាយអាហារស្រួលបួលអាការទល់លាមកហ្នឹងក៏លែងមានដែរក៏លែងមានដែរទី2ស្អំវាជួយកាត់បន្ថយនៅពេលដែលយើងឡើងកម្ដៅយើងផ្ដាសាយអីផ្សេងៗហ្នឹងនៅពេលដែលយើងឡើងកម្ដៅយើងហូបស្អំហ្នឹងហេតុអីបានវាវាចុះកម្ដៅដោយសារតែអីយើងឡើងកម្ដៅដោយសារតែយើងអត់បានបត់ជើងយូរយើងធម្មតាយើងអត់បានបត់ជើងមួយថ្ងៃពីរថ្ងៃក៏ឡើងកម្ដៅដែរអ្នកនរគ្នាអញ្ចឹងពេលដែលយើងហូបស្អំទៅស្អំវាសម្រួលដល់កាពះពោះវៀនរបស់យើងយើងបត់ជើងមកក៏យើងចុះកម្ដៅវិញមកអាហ្នឹងគឺវាបញ្ចុះកម្ដៅតាមរយៈហ្នឹងទី2ស្អំនៅពេលដែលយើងហូបស្អំទៅយើងអាចបង្ការជំងឺមហារីកគ្រាន់តែបង្ការណាមិនព្យាបាលអ្នកនរគ្នាបង្ការជំងឺមហារីកដោយសារអីនៅពេលដែលយើងប្រព័ន្ធរំលាយអាហាររបស់យើងស្រួលនៅអញ្ចឹងប្រព័ន្ធរបត់ឈាមរបស់យើងក៏ស្រួលអញ្ចឹងធ្វើឲ្យយើងអឺជៀសផុតអំពីការរាំងស្ទះនៃឈាមការរាំងស្ទះនៃមេរោគផ្សេងៗក៏ដូចជាអាជាតិពុលក្នុងខ្លួនរបស់យើងហ្នឹងគឺបញ្ចេញចូលហើយនឹងចេញហ្នឹងគឺវាមានសមតុល្យគឺស្មើភាពគ្នាអញ្ចឹងធ្វើឲ្យប្រព័ន្ធរាងកាយរបស់យើងនឹងល្អប្រសើរយើងអាចលែងសូវប្រឈមជាមួយនឹងជំងឺមហារីកមិនមែនថាអត់ប៉ះមហារីកត្មងទេអ្នកនរនេះវាគ្រាន់តែជួយសម្របសម្រួលដើម្បីកាត់បន្ថយបញ្ជាក់ម្ដងទៀតស្អំមិនមែនជាថ្នាំទេវាគ្រាន់តែជាអាហារទ្រទ្រង់។